đài này Facebook ទៅគឺវា load ឲ្យហើយអញ្ចឹងណាដូចខ្ញុំប្រាប់អញ្ចឹងអ្វីដែលមើលគឺមើលទៅលើកន្លែងដោះសោហ្នឹងហើយដំណាក់កាលទី2គឺវាអត់ជាប់សោទេដំណាក់កាលទី3គឺ set up អញ្ចឹងគឺយើងមើលត្រង់ហ្នឹងវិញណាឲ្យតែយើងសកម្មជាមួយ page ហ្នឹងមិនបាច់បារម្ភទេបងប្អូនហើយចំណុចមួយទៀតដែលខ្ញុំត្រូវបញ្យល់ហ្នឹងគឺខ្មែរយើងរកចំណូលបានទៅលើរូបភាព reel វីដេអូខ្លីៗហើយនឹងអក្សរការសរសេរ caption អីចឹងណាហើយមួយទៀតគឺ story យើងអញ្ចឹងបាន3ដំណាក់4ដំណាក់កាលនេះតែតកតងមួយនឹងវីដេអូវែងដូចជាអានឹងតាមយោបល់របស់ខ្ញុំទេបងប្អូននេះជាកំណត់របស់ខ្ញុំទេបើបងប្អូនគិតបែបណានោះគឺអាស្រ័យលើបងប្អូនទេអញ្ចឹងណាបើវីដេអូវែងខ្ញុំគិតថារកចំណូលអត់ទាន់បានព្រោះអីវាអត់ទាន់មានឃើញចេញពាណិជ្ជកម្មដូចរបស់គេនៅក្រៅប្រទេសអញ្ចឹងណាចឹងខ្ញុំគិតថាខ្មែរយើងរកបានតែ4មុខនឹងសិនទេដោយសារអីអាចនឹង Facebook វាតេស្តមើលសិនថាភាគរយនៃការប្រើប្រាស់មិនទៅគឺយើងប្រហែលជាបែបហ្នឹងណាបងប្អូនអូខេតកតងជាមួយនឹងមេរៀននេះគឺមានតែប៉ុណ្្នឹងទេបើបងប្អូនតនេច្រើនមានពេលវេលាគ្រប់គ្រាន់បងប្អូនអាចធ្វើវាបានហើយអ្វីដែលសំខាន់កុំតែខ្ជិលទៅបានហើយនិយាយរួមទៅការងារនេះកុំតែខ្ជិលធ្វើវាបើយើងឆាប់បោះបង់ពេកគឺរៀងពិបាកតិចឯងអ្វីដែលសំខាន់គឺយើងព្យាយាមធ្វើវាហើយយើងកុំគិតរឿងចំណូលខ្លាំងពេកគិតរឿងវីដេអូហើយនឹង page របស់យើងឲ្យធ្វើម៉េចឲ្យឆាប់ផ្ទុះអញ្ចឹងខាងខ្ញុំមានជាក្រុមរៀនណាបងប្អូនបើសិនជាបងប្អូនចង់រៀនបងប្អូនចុចចូលក្នុងក្រុមមេរៀនបានណាគឺខ្ញុំបានផុសហើយក្រុមមេរៀនហ្នឹងបងប្អូនអាចចុចចូលទាំង3បានទី1គឺក្រុមad break ដែលអាចរកចំណូលសំទោសក្រុម ad break ដែលក្រុមមេរៀនហ្នឹងគឺខ្ញុំបានផុសនៅក្នុង page ហើយនេះជា link ដែលខ្ញុំដាក់ឲ្យបងប្អូនមើលនេះបងប្អូននេះជាក្រុមបងប្អូនក្រុមទី1គឺជាក្រុមមេរៀននេះគឺបងប្អូនអាចចុចចូលបានទាំងអស់ក្រុមទី1គឺជាក្រុមសំណួរចម្លើយបងប្អូនអាចភាសាគ្នានិយាយអ្នកដែលគាត់ចេះអីគាត់អាចជួយប្រាប់ក្នុងនឹងបន្ថែមអីចឹងទៅហើយយើងអាច share គ្នាទៅវិញទៅមកសម្រាប់ក្រុមទី1ក្រុមទី2គឺខ្ញុំបញ្យល់មេរៀនផ្សេងៗដែលខ្ញុំ free ឲ្យបងប្អូនចឹងណាហើយទី3គឺជាក្រុមដែលយើងអាច share page យើងចូលបានណាអូខេអរគុណច្រើនបងប្អូនបើមានចម្ងល់អាចឆាតសួរខ្ញុំបានអរគុណបាយបាយជូនពរចូលអរគុណបាយបាយជូនពរជោគជ័យលើវិស័យនេះទាំងអស់គ្នាណាបាយបាយ